សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់អាណាចក្រការងារសាជាថ្មីឆ្លើយតបទៅនឹងសំណួរជាច្រើនតាក់ទងជាមួយនឹងការងារណាចឹងថ្ងៃនេះមកជូនទៅនឹងការងារបងប្អូនដូចសពដងពី Men Home ត្រូវការជ្រើសរើសបុគ្គលិកផ្នែកតប chat ទាំងពីរភេទដែលប្រាក់ខែចាប់ពី180ដុល្លារទៅ500ដុល្លារចេះអក្សរខ្មែរចាចេះអង់គ្លេសអញ្ចឹងយើងអាចតប chat បានអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ខាងតប chat ហ្នឹងអាចតាក់ទងទៅតាម Telegram តែម្ដង031 70 7789ចា72ដងជឿបងប្អូនអាចចាប់អារម្មណ៍ខាងតប chat តាក់ទងទៅកាន់ Telegram ខាងក្រោមនេះបន្តមកទៀតតាក់ទងមួយនឹងកាហ្វេខាប់ដែលកាហ្វេខាប់ហ្នឹងគឺត្រូវត្រូវការជ្រើសរើសបុគ្គលិក part time ទេអញ្ចឹងបងប្អូនជានិស្សិតកំពុងតែរៀនឆ្នាំទី1ទី2ឬក៏ចប់ថ្នាក់ទី12ហើយអត់ដឹងធ្វើអីណាអញ្ចឹងអាច apply បានដាក់ពាក្យបាននៅ part time ទេថ្ងៃសៅរ៍ថ្ងៃអាទិត្យដែលអឺ សៅរ៍អាទិត្យហ្នឹង2នាក់ហើយច័ន្ទសុក្រពេញម៉ោងម្នាក់អញ្ចឹងបងប្អូនអាចមានភាពរួសរាយរាក់ទាក់យកចិត្តទុកដាក់ក្នុងការងារចាហើយអត្ថប្រយោជន៍ដែលគេឲ្យបានគឺមានប្រាក់ខែហើយនិងប្រាក់បន្ថែមម៉ោងអញ្ចឹងបងប្អូនអាចតាក់ទងតាម Telegram ដែលខ្ញុំដាក់ link នៅខាងក្រោមនេះជួយបងប្អូនមកទៀតពាក់ព័ន្ធជាមួយនឹងការងារនៅក្នុង Mart ដែរអឺ7-Eleven ប្រហែលជាបងប្អូនធ្លាប់ស្គាល់ធ្លាប់ឮហើយប៉ុន្តែស្ថិតនៅខាងស្វាយអន្តរហើយនិងអរិយក្សត្រអញ្ចឹងធានាជាយក្រុងភ្នំពេញ 7-Eleven ចឹងបងប្អូនយើងដែលនៅតាមខេត្តអត់ចង់ឡើងមកភ្នំពេញអីអាចចាតាក់ទងទៅធ្វើការនឹង Mart 7-Eleven បានគឺគេរើសដល់ទៅ30នាក់ហ្នឹងហើយអញ្ចឹងពីសាខាហ្នឹង30នាក់ហើយភេទអត់កំណត់ទេ តកតមួយការងារគឺយើងមានជាប្រាក់ខែគោលល្អមានធានារ៉ាប់រងបសសគ្រោះថ្នាក់ការងារ24ម៉ោងចាអញ្ចឹងវេនធ្វើការមានដល់ទៅ3វេនវេនទី1ម៉ោង6:30នាទីចូលម៉ោង3:30នាទីចេញ1:30ចូល10យប់ចេញហើយនឹង10យប់ចូល7ព្រឹកចេញអញ្ចឹង7 11ដូចបងប្អូនដឹងអញ្ចឹងគឺ24ម៉ោងអញ្ចឹងម៉ោងគេដូរគ្នា3វេនហ្នឹងបងប្អូនចាប់អារម្មណ៍អាចតាក់ទងតាម Telegram ខ្ញុំដាក់ link នៅខាងក្រោមវីដេអូនេះដែរហើយឬក៏តាមលេខទូរស័ព្ទតែម្ដង069 251 592ចឹង7-Eleven បងប្អូនធ្លាប់ស្គាល់ហើយយើងអាចថាអឺទៅរៀនចប់ឬក៏ពងរៀនអីផ្សេងផ្សេងហ្នឹងយើងអាចធ្វើបានវាអាចថាទទួលបទពិសោធន៍ជាការគិតលុយជាការគ្រប់គ្រង stock អឺហើយតាក់ទងជាមួយនឹងការទទួលភ្ញៀវអីផ្សេងផ្សេងហ្នឹងគឺយើងអាចរៀនពីបទពិសោធន៍ទាំងអស់នឹងបានហើយធ្វើការនៅក្នុងម៉ាស៊ីនត្រជាក់ទៀតអញ្ចឹងបងប្អូនអាចតាក់ទងបានធ្វើការនៅក្នុង Mart 7-Eleven នៅស្វាយអន្តរហើយនិងអរិយក្សត្របន្តមកទៀតពាក់ព័ន្ធនឹងការងារអឺបើសិនត្រជាក់ចាបើសិនត្រជាក់បងប្អូនឃើញគឺខាងអឺ senior technical មេក្រុមជាម៉ាស៊ីនត្រជាក់ហើយនិងកូនក្រុមជាម៉ាស៊ីនត្រជាក់ចឹងបងប្អូនយើងដែលជាជាងម៉ាស៊ីនត្រជាក់ក្រុមហ៊ុនទូចទូចទូទៅណាអាចដាក់ពាក្យបានមកក្រុមហ៊ុនគេស្តង់ដាម្ដងមើលអាចថាពីមុនយើងធ្វើក្រុមហ៊ុនទូចទូចអត់មានស្តង់ដាទេតាមលក្ខណៈគ្រួសារយើងអត់អាចរៀនសូត្រអីបានច្រើនថាតាស្តង់ដាការងារគេធ្វើរបៀបម៉េចរបៀបម៉េចជួយយើងអាចសាកល្បងដាក់ចូលក្រុមហ៊ុនស្តង់ដាម្ដងមើលក្រុមហ៊ុនត្រីលៀងចាត្រីលៀងខ្ញុំធ្លាប់ប្រកាសជ្រើសរើសជូនគាត់ញឹកញាប់ដែរព្រោះគាត់ត្រូវការច្រើនអញ្ចឹងក្នុងហ្នឹងគេមានជាប្រាក់ខែទី13 incentive ដែលយើងហៅថាប្រាក់កម្រៃផ្សេងផ្សេងណាហ្នឹងហើយមាន health bonus ចាការអត្ថប្រយោជន៍ទៅលើសុខភាព company trip ហ្នឹងហើយអញ្ចឹងការដំណើរកំសាន្តបែបជាបុគ្គលិក annual leave អីផ្សេងៗហ្នឹងអញ្ចឹងជាក្រុមហ៊ុនស្តង់ដារមួយដែលគេមានអត្ថប្រយោជន៍ច្រើនជាងក្រុមហ៊ុនលក្ខណៈគ្រួសារអញ្ចឹងទីតាំងស្ថិតនៅម្ដុំស្រះចកខណ្ឌដូនពេញបងប្អូនតាក់ទងតាម Telegram 078 769 110ឬ089 8ដើម339ចឹងថ្ងៃនេះជូនដំណឹងការងារបងប្អូនតែប៉ុណ្្នឹងទេហើយអឺបើសិនជាបងប្អូនចង់ដឹងពីដំណឹងការងារផ្សេងផ្សេងដូចលើកមុនលើកមុនអញ្ចឹងអាច comment សាកសួរបានខ្ញុំនឹងចេញវីដេអូផ្សាយដំណឹងការងារជូនបងប្អូនឬក៏អាចថាជាសំណួរអីផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងវិស័យការងារចម្ងល់ទៅលើបានបសសឬក៏សំណួរទូទៅអញ្ចឹងបងប្អូនអាចសួរជាព័ត៌មានបាននៅក្នុង comment វីដេអូខាងក្រោមហើយ share ឲ្យគ្នាយើងដឹងផងសម្រាប់ជាការចែករំលែកទៅលើ ដំណឹងការងារណាចាអញ្ចឹងយើងបានបុណ្យទាំងអស់គ្នាបានការងារទាំងអស់គ្នាអញ្ចឹងថ្ងៃនេះអាណាចក្រការងារសូមអរគុណសូមជម្រាបលាសម្រាប់បងប្អូនដែលអត់ទាន់ Subscribe សូមជួយ Subscribe ម្នាក់មួយផងអរគុណ។